government and a country to live freely in. The Cambodian people are desperately in need of your help. Please help us get rid of this dictatorship Hun Sen and hold him accountable for all the crimes that he committed on the Cambodian people and the country. Today, tomorrow, let there be no more Hun Sen. តោះទៅនេះយើងខ្ញុំនឹងមើលជូននៅដំណឹងអំពីប្រទេសខ្មែរម្ដងទៀតក្រសួងមហាផ្ទៃដកតំណែងមន្ត្រីគណៈបកប្រឆាំងនៅកំពង់ចាមទំនប់ទី2របស់គណៈបកសំឡងស៊ីម្នាក់លោកថងហាងត្រូវមានមេឃុំនិងសមាជិកឃុំកូគីស្រុកមេមត់ខេត្តកំពង់ចាមធ្វើសេចក្តីសូមស្នើសុំឲ្យក្រសួងមហាផ្ទៃដើម្បីដកចេញពីតំណែងលោកបញ្ជាក់ថាហេតុផលដែលគេដកតំណែងលោកនេះដោយសារលោកមានជំងឺប្រចាំកាយហើយត្រូវទៅព្យាបាលនៅប្រទេសវៀតណាមញឹកញាប់មិនសូវបានចូលប្រជុំក្រុមប្រឹក្សាឃុំចំណែកមេឃុំកូគីបតិសេតមិនឆ្លើយចំពោះបញ្ហានេះក្រុមប្រឹក្សាឃុំនឹងជាជំទប់ទី2គណៈបកសំរងស៊ីនៅឃុំកូគីស្រុកមេមត់ខេត្តកំពង់ចាមត្រូវបានក្រសួងមហាផ្ទៃចេញសេចក្តីប្រកាសដកចេញពីតំណែងក្រោយពីមានការស្នើសុំពីមេឃុំនិងសមាជិកឃុំកូគីមានចំណាអភិបាលខេត្តកំពង់ចាមនៅកាលពីខែមិនិនា2014រួចមកក្នុងសេចក្តីប្រកាសនេះគឺតម្រូវឲ្យមានអ្នកថ្មីជំនួសតំណែងរបស់ជំទប់ទី2ឃុំកូគីនោះក្រុមប្រឹក្សាឃុំនឹងជាជំទប់ទី2គណៈបកសំរងស៊ីនៅឃុំកូគីលោកថងហាងបានឲ្យដឹងថានៅក្នុងពេលក្រោយដែលក្រសួងមហាផ្ទៃប្រកាសសុផលភាពលោកជាជំទប់ទី2រួចមកស្ថានភាពជំងឺរបស់លោកក៏មិនសូវល្អនោះទេហើយត្រូវការព្យាបាលនៅក្រៅប្រទេសជាញឹកញាប់ដូចនេះធ្វើឲ្យមានការខកខានបំពេញការងារនៅសាលាឃុំលោកបន្តថាការខកខាននេះគឺរូបលោកមានបានជម្រាបជូនទៅស្មានឃុំនិងជំទប់ផ្សេងៗទៀតឲ្យដឹងពីមូលហេតុដែលលោកមិនបានចូលទៅប្រជុំនោះនៅក្នុងចុងឆ្នាំ2013លោកទទួលដំណឹងថាមេឃុំបានកោះប្រជុំក្រុមប្រឹក្សាឃុំនិងសមាជិកឃុំដើម្បីធ្វើសេចក្តីស្នើសុំដករូបលោកចេញហើយក៏បានបញ្ជូនលិខិតមួយច្បាប់មកប្រធានគណៈបកប្រចាំស្រុកអំពីរឿងនេះក្រោយមកប្រធានគណៈបកសំរងស៊ីប្រចាំស្រុកមេមត់ក៏បានធ្វើលិខិតមួយតបទៅដើម្បីបញ្ជាក់ពីមូលហេតុដែលលោកមិនបានបំពេញការងារនោះហើយក៏បានដំណឹងសូនមិនឃើញនោះដោយការហៅរូបលោកទៅសួរងំពីបញ្ហានេះរហូតដល់ថ្ងៃទី3ខែមេសា2014ស្រាប់តែឃើញសេចក្តីប្រកាសមួយរបស់ក្រសួងមហាផ្ទៃសម្រាប់ដកហូតលោកទន្ទឹមថ្ងៃបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខេត្តក្រុងស្រុកខណ្ឌចិត្តមកដល់ហើយដើម្បីធ្វើឲ្យលោកយល់ថាវាជាចេតនានយោបាយទៅវិញលោកបន្តទៀតថាសម្រាប់ប្រាក់ខែគឺលោកទទួលបានរៀងរាល់ខែរហូតដល់ខែមិនិនាបន្តែគ្រាន់តែជាសកម្មភាពអ្វីផ្សេងគឺលោកមិនត្រូវបានខាងឃុំឲ្យបានដឹងនោះឡើយមីឃុំកូគីលោកក្រួយលេងបានបដិសេធមិនបកស្រាយបញ្ហានេះទេដោយសារសេចក្តីសម្រេចគឺធ្វើឡើងដោយក្រសួងមហាផ្ទៃដូចនេះលោករុញឲ្យក្រសួងមហាផ្ទៃឲ្យណែនាំពាក្យក្រសួងមហាផ្ទៃក៏មិនទាន់អាចធ្វើអធិប្បាយបានដែរនៅថ្ងៃទី12មេសាម្យ៉ាងទៀតយ៉ាងណាក៏ដោយសេចក្តីប្រកាសក្រសួងមហាផ្ទៃដែលចុះហត្ថលេខាដោយរដ្ឋលេខាធិការលោកសក់សេដាកាលពីថ្ងៃទី3មេសាស្តីអំពីការបដូរសមាជិកក្រុមប្រឹក្សាឃុំនិងជាជំទប់ទី2ឃុំកូគីស្រុកមេមត់ខេត្តកំពង់ចាមក្នុងសេចក្តីប្រកាសនេះដោយលោកយោងទៅតាមនីតិវិធីមួយចំនួនដែលមានចំណាររបស់អភិបាលខេត្តកំពង់ចាមកាលពីថ្ងៃទី27មិនិនាលើលិខិតរបស់លោកសាលាឃុំកូគីកាលពីថ្ងៃទី20មិនិនា2014បានសម្រេចក្នុងប្រការមួយគឺត្រូវបដូរសមាជិកក្រុមប្រឹក្សាឃុំនិងជាជំទប់ទី2លោកថងហាងដោយជំនួសលោកលាស់អមរនវិញហើយប្រការ2ទទួលលោកហឹមហេងជំនួសលោកលាស់អមរនជាសមាជិកក្រុមប្រឹក្សាឃុំកូគីប្រការទី3សមាជិកក្រុមប្រឹក្សាឃុំកូគីដូចជាមានប្រការ1និងប្រការ2ត្រូវអនុវត្តតាមរដ្ឋធម្មនុញ្ញច្បាប់នឹងលិខិតបទដ្ឋាននានាជាធរមានបញ្ហានេះជា
ជានាយកប្រតិបត្តិនៃគណៈបកនៃគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅថា Confrel លោកគុលបញ្ហាលោកគុលបញ្ហាមានប្រសាសន៍ថាការសម្រេចដកក្រុមប្រឹក្សាឃុំនេះដោយគ្រាន់តែជាបញ្ហាគាត់មានជំងឺហើយមិនមែនជំរាបជូនជាផ្លូវការនោះទេលោកយល់ថាគឺជារឿងមិនទាន់ត្រឹមត្រូវទាំងស្រុងនោះទេលោកបញ្ជាក់ថាក្នុងការក្នុងបទបញ្ញអមែនបទបញ្ជាថ្នាក់ឃុំសម្រាប់សមាជិកដែលជាប់ឆ្នោតគេបានដោះស្រាយជាសំណាក់កាលកាលហើយបទបញ្ជានោះគឺជាប្រហាក់ប្រហែលគ្នាទៅនឹងបញ្ហាសមាជិកសុភាដែរលោកបានថែមទៀតថាបើគ្រាន់តែជាសមាជិកក្រុមប្រឹក្សាឃុំណាដែលមានជំងឺហើយមិនបានទទួលជូនដំណឹងជាផ្លូវការហើយក៏គ្មានការណែនាំបែបជាប្រជុំសម្រាប់ដកវិញនោះគឺជារឿងធ្ងន់ធ្ងរពេកពីព្រោះមន្ត្រីដែលជាប់ឆ្នោតទាំងអស់គឺបានច្បាប់សម្រាប់ការពារនិងមិនអាចចេះតែដកទៅតាមការនឹកឃើញនោះឡើយហើយនាងខ្ញុំមានព័ត៌មានមួយទៀតអំពីការចាប់ខ្លួនពលរដ្ឋនៅព្រៃវែងចៅថាពលឃុំខ្លួនជាជនសង្ស័យដោយគ្មានកំហុសប្រជាពលរដ្ឋជាសាច់ញាតិដែលជនសង្ស័យនៅស្រុកកំពង់ត្របែកខេត្តព្រៃវែងចោតប្រកាន់អាជ្ញាធរប៉ូលីសស្រុកនោះថាបានចោតពលរដ្ឋថាជាជនសង្ស័យក្នុងអំពើឃាតកម្មនិងឃុំខ្លួនអយុត្តិធម៌ពលរដ្ឋថ្លែងសេចក្តីនេះបន្ទាប់ពីអាជ្ញាធរប៉ូលីសចាប់ប្រជាពលរដ្ឋជាជនសង្ស័យយកទៅឃុំខ្លួននៅអធិការស្រុកជាច្រើនថ្ងៃមិនទាន់ដោះលែងប៉ុន្តែអភិបាលស្រុកបញ្ជាក់ថាអាជ្ញាធរឃុំខ្លួនជាជនសង្ស័យនោះគឺដោយសារសង្ស័យថាមានពាក់ព័ន្ធករណីអំពីឃាតកម្មប្លន់យកម៉ូតូកាលពីថ្ងៃទី8មេសាកន្លងទៅប្រជាពលរដ្ឋជាសាច់ញាតិជនសង្ស័យកំពុងតែមានការព្រួយបារម្ភខ្លាចអាជ្ញាធរប៉ូលីសគំរាមកំហែងនិងវាយធ្វើបាបលើរូបកាយរបស់ជនសង្ស័យនៅពេលដែលឃុំខ្លួននៅអធិការប៉ូលីសស្រុកកំពង់ត្របែកនោះប្រជាពលរដ្ឋជាក្មួយរបស់ជនសង្ស័យលោកសុកសផលរស់នៅភូមិព្រៃខ្មៅឃុំកនសោមអស្រុកកំពង់ត្រពាំងថ្លែងនៅថ្ងៃទី13មេសាថាអាជ្ញាធរចាប់ជនសង្ស័យឈ្មោះលោកព្រៀបបោយកទៅឃុំខ្លួនធ្វើគឺដោយសារការខ្វះការស៊ើបអង្កេតច្បាស់លាស់លោកសុកសផលហៅការចាប់ខ្លួនរបស់អាជ្ញាធរប៉ូលីសនេះគឺជារឿងអយុត្តិធម៌ព្រោះប៉ូលីសបានចាប់ជនសង្ស័យដោយគ្មានកំហុសអ្វីទាល់តែសោះរីឯសាច់ញាតិជនសង្ស័យមកពីឃុំកនសោមអតម្នាក់ទៀតគឺលោកពៅតេងថ្លែងថាបងជីដូនមួយរបស់លោកគឺឈ្មោះលោកនៅវ៉ាក៏ត្រូវអាជ្ញាធរប៉ូលីសចាប់ខ្លួនទៅឃុំដែរដោយចោទប្រកាន់ថាជាជនសង្ស័យជាប់ពាក់ព័ន្ធលើករណីឃាតកម្មប្លន់ម៉ូតូនៅស្រុកកំពង់ត្របែកខេត្តព្រៃវែងកាលពីថ្ងៃទី8មេសាកន្លងទៅលោកពៅតេងចាត់ទុកការចោទប្រកាន់របស់អាជ្ញាធរប៉ូលីសថាគឺជារឿងមួយអយុត្តិធម៌លើប្រជាពលរដ្ឋស្រុកត្រង់ដោយគ្មានកំហុស Visu Azizi Saray មិនអាចតាក់ទងអធិការប៉ូលីសស្រុកកំពង់ត្របែកដើម្បីការសុំការបញ្យល់វិញអំពីបញ្ហាចាប់ខ្លួនរបស់ជនសង្ស័យនោះបានទេនៅថ្ងៃទី13មេសាដោយលើកទូរស័ព្ទហើយទៅតែបាត់បាត់ទៅវិញប៉ុន្តែអភិបាលស្រុកកំពង់ត្របែកលោកច័ន្ទរនមានប្រសាសន៍ថាអាជ្ញាធរប៉ូលីសចាប់ពលរដ្ឋទៅឃុំដោយសង្ស័យថាមានពាក់ព័ន្ធលើករណីឃាតកម្មសម្រាប់បរិមអ្នកប្លន់ម៉ូតូយកម៉ូតូកាលពីយប់ថ្ងៃទី8មេសាកន្លងទៅលោកបន្តថាករណីនេះគឺជាយ៉ាងណានោះអាជ្ញាធរក៏បានបញ្ជូនជនសង្ស័យទៅដោះស្រាយបន្តនៅតុលាការមន្ត្រីសម្របសម្រួលអង្គការ Ad Hoc ប្រចាំខេត្តព្រៃវែងអ្នកស្រីអៀងកឹមលីមានប្រសាសន៍ថាអាជ្ញាធរប៉ូលីសអាចឃុំខ្លួនជនសង្ស័យបានប្រសិនបើរកឃើញថាមានជាប់ពាក់ព័ន្ធនឹងករណីឃាតកម្មប៉ុន្តែអាជ្ញាធរប៉ូលីសមិនអាចខត់ឃុំខ្លួនជនសង្ស័យដោយគ្មានពីការតុលាការលើសពី48ម៉ោងឡើយកាលពីយប់ថ្ងៃទី8ខែមេសាកន្លងទៅកើតមានករណីឃាតកម្មសម្រាប់បុរសម្នាក់ប្លន់យកម៉ូតូនៅភូមិព្រៃខ្មៅឃុំកនសោមអកស្រុកកំពង់ត្របែកខេត្តព្រៃវែងកាលពីក្រោយមកនៅថ្ងៃទី10មេសាប៉ូលីសបានចាប់ជនសង្ស័យចំនួន9នាក់ទៀតឃុំនៅអធិការប៉ូលីសស្រុកកំពង់ត្របែកសាច់ញាតិជនសង្ស័យបញ្ជាក់ថាការឃុំខ្លួនរបស់ប៉ូលីសនេះគឺជារឿងអយុត្តិធម៌ខ្វះការស៊ើបអង្កេតមិនបានត្រឹមត្រូវសោះគឺថាភាពយុត្តិធម៌នៅតែ
នៅតែមានបន្តទៅទៀតគឺថាគេមិនខ្វល់ទេចា៎ដូច្នេះការគៀបសង្កត់សង្កិនរបស់រដ្ឋាភិបាលបច្ចុប្បន្ននេះទៅលើប្រជាពលរដ្ឋខ្មែរគឺនៅតែមានសកម្មភាពដដែលមិនមែនដដែលមានតែបន្ថែមលើពីមុនទៅទៀតចាគួរឲ្យសោកសង្រេងណាស់ព្រោះក្នុងរយៈពេលនេះគឺជាការចូលឆ្នាំគឺជាបុណ្យចូលឆ្នាំខ្មែរតែប្រជាពលរដ្ឋខ្មែរយើងមួយចំនួនមិនបានសប្បាយរីករាយដូចគេឯងផងទេចាដូច្នេះយើងសូមចូលទុកសោកជាមួយនឹងបងប្អូនយើងមួយចំនួនដែលត្រូវគេគៀបសង្កត់ចាអ្នកគ្រូសុភាព័ត៌មានខ្លីៗនេះគឺសំខាន់ណាស់ចំពោះខ្ញុំផ្ទាល់ខ្ញុំមិនបានអានកាសែតដូច្នេះពេលនេះគឺជាពេលដែលខ្ញុំបានទទួលព័ត៌មានពីរឿងស្រុកខ្មែរយើងសូមអរគុណជាច្រើនចា៎សូមអរគុណបងពួកឯងដំណឹងនេះអ្នកខ្លះក៏គាត់ក៏ប្រមាណមើលកាសែតដូចបងមានប្រសាសន៍អញ្ចឹងពួកឯងដំណឹងនេះគឺញោមដកស្រង់ពីអ៊ីនធឺណិតចា៎ពី Radio Free Asia បើសិនយើងអាចមើលបានឬក៏អ្នកមានអីការអីដូចថាជាអ៊ីនធឺណិតនៅស្រុកខ្មែរខ្ញុំមិនដឹងដែរប៉ុន្តែដំណឹងនេះហុកសង្ឃឹមថាប្រជាពលរដ្ឋទាំងអស់បានស្ដាប់ឮហើយយកមកពិភាក្សាអំពីបញ្ហានៅស្រុកទេសយើងចាចាជាបន្តទៅនេះយើងខ្ញុំសូមបំបែកអារម្មណ៍អស់លោកលោកស្រីទៅជួបជាមួយនឹង sponsors គឺជាអស់លោកដែលបានជួយទំនុកបំរុងទូរទស្សន៍សម្លេងខ្មែរអាមេរិកាំងយើងតាំងពីដើមរហូតមកដល់ពេលនេះដែលមានភោជនីយដ្ឋានដូចថាដល់ខ្ញុំសូមផ្សាយអំពី New Asian Restaurant គឺគាត់គាត់ថា devoted to our TV show AV but Monday គាត់បានធ្វើម្ហូបយ៉ាងឆ្ងាញ់ងាញ់ជូនចំពោះបុគ្គលិកយើងទាំងអស់គ្នាចាសូមអ្នកគ្រូជម្រាបពី address និងទូរស័ព្ទទូរស័ព្ទរបស់ Asian Restaurant ផងចាអត្រ័យគាត់គឺនៅលើផ្លូវ343 Market Street នៅ Low ហើយទូរស័ព្ទគាត់គឺ978-441-6363គឺថាគាត់គឺថាបានជួយទំនុកទំរងហើយម្ហូបមហាគាត់គឺឆ្ងាញ់មែនទែនគឺមាន buffet អី7 open 7អី restaurant open 7ថ្ងៃប៉ុន្តែ buffet ហ្នឹងគឺពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រពីម៉ោងអីមិន10ទៅដល់ម៉ោង3ហើយបើសិនជាបងប្អូនណាចង់ order ម្ហូបជាថាសម្រាប់បន្ទានៅផ្ទះឬក៏យកទៅវត្តក៏អាចទទួលបានយ៉ាងថោកថោកចាចាដូច្នេះសូមអរគុណម្ដងទៀតចាភោជនីយដ្ឋានអេស៊ាហើយយើងក៏សូមអរគុណបងប៉ាណាគាត់យកអីអ្នកគ្រូផាណាដែលបន្តិចទៀតគាត់នឹងអានកំណាប់ជូនអស់លោកលោកស្រីតែយើងសូមស្លេះបន្តិចសិនដើម្បីអស់លោកឲ្យអស់លោកលោកស្រីទាំងអស់ស្ដាប់ជាសំដាប់អំពីវីដេអូរបស់ sponsor យើងចាសូមអរគុណជនប្រិមិត្តទាំងអស់ដែលបានគាំទ្រនិងតាមដានប៉ុស្តិ៍ទូរទស្សន៍យើងជារៀងរាល់ថ្ងៃច័ន្ទជាពិសេសយើងក៏សូមថ្លែងអំណរគុណដល់ Law Office of Louis Haskell KK Insurance Agency Dr. Samat Kao Dental Office One World Pharmacy New Asia Restaurant គឺហៅថាភោជនីយដ្ឋានអាស៊ីថ្មីទេពធីតាខ្មែរ Restaurant ឬក៏ភោជនីយដ្ឋានទេពធីតាខ្មែរសូមអរគុណគុណអស់លោកលោកស្រីជាបន្តទៅនេះនាងខ្ញុំសូមបំបាយអារម្មណ៍អស់លោកលោកស្រីនិងទូរទស្សនិកជនទាំងអស់មកជួបជាមួយនឹងអ្នកគ្រូផាណាដែលអ្នកគ្រូនឹងសូត្រកំណាព្យមួយដែលតាក់ទងនឹងទំនៀមទម្លាប់វប្បធម៌ហើយសំខាន់បំផុតគឺនៅពេលចូលឆ្នាំយើងនេះចា៎ដូច្នេះអ្នកគ្រូជំរាបសួរចា៎ម្ដងទៀតតើចា៎តើអ្នកគ្រូថាមានស្អីនឹងចង់ចែកជូនដល់បងប្អូនអស់លោកលោកស្រីយើងចាចាមុននឹងនាងខ្ញុំសូមកំណត់ជូនអស់លោកអ្នកនាងនាងខ្ញុំសូមមកផ្សាយដំណឹងល្អមួយពីលោកវីលីអុយគឺលោកបានធ្វើខ្សែ DVD
ថ្មីដែលផលិតនៅឆ្នាំ2014នេះបានចេញលក់ហើយនៅតាមផ្សារនានានៅទីក្រុងណូវាយើងនេះហើយដូច្នេះសូមបងប្អូនលោកស្រីមេត្តាជួយជាខ្សែវីដេអូនេះដើម្បីជួយឧបត្ថម្ភដល់បងប្អូនខ្មែរយើងក្រីក្រនៅមាតុភូមិយើងហើយខ្សែវីដេអូនេះគឺមានតម្លៃតែចំនួន $5តែប៉ុណ្ណោះសូមអរគុណហើយបន្តទៅនេះនាងខ្ញុំនឹងមានកំណាបមួយអត្ថបទដែលមានចំណងជើងថាបនចូលឆ្នាំដែលនិពន្ធដោយលោកជាកែវមនីចោតហើយដែលនាងខ្ញុំនឹងសូត្រជាបទប្រមកិតដែលមានខ្លឹមសារដូចតទៅចាសូមជើញអ្នកគ្រូបនចូលឆ្នាំខែមរាពីដូនតាយូរណាស់ហើយ